ហើយជំរាបសួរបងប្អូនអរគុណបានមកជួបខ្ញុំមួយទីតាមនៅកម្មវិធីថ្ងៃនេះដែរដែលមានជួបជុំក្រុមតន្ត្រីបុរាណរបស់វត្តអន្តរយោយើងហ្នឹងហើយខ្ញុំក៏បានថតវីដេអូនេះទុកជាឯកសារខ្លះៗសម្រាប់កូនចៅជំនាន់ក្រោយឲ្យស្គាល់ឧបករណ៍ទាំងអស់វាមានតាខេមានខឹមមានរនាតរនាតឯកក៏ដូចជាត្រអ៊ូត្រសៅបាទហើយសូមបងប្អូនស្ដាប់សំឡេងដើមទាំងស្រុងពីព្រោះថាសំឡេងនេះយើងអាចមិចជាមួយនឹងសំឡេង modern ក្លាយជាតន្ត្រីទំនើបបានអរគុណI'm not afraid to die.
Thank you.
ំងែចំប្រងស្មងស្មងតែមួយអូនាវីកុំព្រួយនោមឲ្យស្គមប្រាំចំងែចំប្រងស្មងស្មងតែមួយអូនាវីកុំព្រួយនោមឲ្យស្គមប្រាំអ្វីអ្វីទាំងអស់បងដែលបានអូនខ្ញុំ
ចាំបងយូរទេកុំដូនយូរពេកណាហ្នឹងហើយ
អើមកជួយមកវត្តទីបាត់ទៅដើម្បីគ្នាយើងទាំងអស់គ្នាហ្នឹងហើយអាតែស្មោះបងអញ្ចឹងមិនចេះមកមកឡើងមកឡើងតែអាយបន្តទៅទៀតហ្នឹងក៏បងសៀមគាត់តែចង់បកស្រាយនៅជំនឿរបស់ដែរណានេះគឺចង្វាក់ចង្វាក់អីបងសៀម